មានផ្ទះចឹងហើយមានកន្លែងក្មេងៗលេងទៀតកន្លែងក្មេងៗលេងផ្ទះសង់ ថ្មីទាំងអស់បងប្អូនអគារថ្មីទាំងអស់តែមកទឹកទេសភាពល្អត្រការបានសวยណាស់ចាดูណាอยู่เลยบ้านนี้ทำใหม่ทั้งหมดนะคะทำใหม่อันนี้ใหม่ทั้งหมดจ้ะที่นี่เขาสร้างใหม่น่าจะ2 ปีมาแล้วปีฝ่าแล้ว2 ปีฝ่า2 ปีแล้วสะอาดนะกี่เธอถนัดเธอกำลังกุยเลงสระเรียบสู้สวัสดีค่ะបងប្អូនមើលទេសភាពនៅតំបន់ឆ្នេរសមុទ្រនៅម្ដុំផ្ទះខ្ញុំហើយទេសភាពស្អាតនៅជាប់មាត់សមុទ្រនេះគឺទាកប៉ាមួយគូនឹងគាត់នៅរកចំណីនៅឡើយទេអត់ដេកអត់ពួនទេนี่พี่น้องดูเทศภาพที่ทะเลนะจ๊ะมือเตียនេះตึมសង់ថ្មីណាខុនដូប្លុកនេះព្រោះនៅជិតមាត់ទឹកចេះអស់ទៅហើយថ្លៃនៅក្បែរសមុទ្រចាគឺស្អាតណាស់ចាទឹមសង់ថ្មីឯងបងប្អូនចាផ្ទះម្ដុំនេះសិតធ្វើថ្មីទាំងអស់